តោះចឹងឡើយខ្ញុំបង្ហាញអាដបងផុតហ្នឹងទៅចាអាហ្នឹងធម្មតាពេលដែលយើងបើកមកភ្លាមចឹងនេះវាមាន page 1 page 2 page 3បាទបងបាទចឹងក្នុង page 1ហ្នឹងទី1មាន measure នេះអាហ្នឹង measure ហ្នឹងគឺសម្រាប់យើងវាស់ប្រវែងឧទាហរណ៍ថាដូចខ្ញុំចង់វាស់ពីហ្នឹងទៅដល់ហើយខ្ញុំវាស់ទៅដល់បកគោលថ្មកដាលទឹកនោះចុះចឹងខ្ញុំក៏ចុច measure ទៅគឺវាអាចចាប់ប្រវែងហ្នឹងបានហើយអានេះដោះកម្របចេញអូខេនេះ measure មកអត់ចំ bit condition អូខេចឹងពេលដែលយើងវាស់ប្រវែងទៅវាឲ្យយើង3 slope horizontal vertical និយាយទៅវាគឺជ្រុងទាំង3របស់ត្រីកោណកែងអូនិយាយទៅរូបវិញគេចានេះយើងហៅ SD នេះយើងហៅ VD នេះហៅ HD បាទបងចឹងរូបភាពយើងនិយាយដូចដូចអានេះម៉ាស៊ីនយើងឧទាហរណ៍ថានេះទីតាំងយើងដាក់ព្រីសចឹងគឺវាគិតពីអាក់នេះចានេះគឺ SD HD VD VD ចឹងបើករណីវាទៀបឧទាហរណ៍ថាអាក់ព្រីសយើងទៀបចឹងវាឃើញដកបើព្រីសយើងដាក់មកដល់ខ្ពស់ជាងកណ្ដុងនេះបងវាឃើញវិជ្ជមានដែរបាទអានេះវាធៀបកន្លែងនេះមកណាបាទហ្នឹងធៀបអាក់ពេលបន្តមកទៀត SHV SHV ហ្នឹងយើងចង់មើលមុំអញ្ចឹងក្នុងករណីដែលយើងបើកកែងយើងត្រូវការមើលមុំអញ្ចឹងមើលមុំយើងចុចអា SHV ហ្នឹងវិញអញ្ចឹងអា ZA នេះបានន័យថាមុំឈរ zenith angle zenith angle អាហ្នឹង zenith angle បានន័យថាមុំហ្នឹងគឺ0នៅពេលដែលវាឈរអញ្ចឹងតអា HAR នេះបានន័យថា horizontal angle right មុំដេកកើនតាមទិសស្ដាំហ្នឹងពេលដែលយើងវល់មកខាងស្ដាំវាកើនទេណាបាទដែលនេះ33 36ហ្នឹងបើយើងវល់មកលេះអញ្ចឹងទៅវាដកមកអញ្ចឹងដូចករណីយើងបើកកែងអញ្ចឹងបានន័យថាឧទាហរណ៍ថាយើង0សិតឧទាហរណ៍ថាយើងមានចំណុចមួយ reference កន្លែងហ្នឹងមួយទៅសមួយចុះបាទបងបាទចេះយើងចុច0សិតនេះចានេះ0សិតមិនមែន offset ទេណាអូបាទហ្នឹងទៅជាមុំ0ហ្នឹងបាទយើងចុចមកបានន័យថាវាទៅ horizontal នេះ0បាទបាទអញ្ចឹងយើងចង់បាន90យើងមកចេះមកវល់មកស្ដាំអូបើយើងចង់បានមុំ90មកខាងឆ្វេងយើងទៅមកខាងនេះយើងវល់មកខាងឆ្វេងប៉ុន្តែវាអត់អាន90ទេដក90អត់ទេ270អូដូចនេះវាតាមមុំ360ហ្នឹងហើយហ្នឹងហើយបាទបាទមកកែងតោះនេះអា3ហ្នឹងបាទបាទបងបាទតើអាមួយទៀតនេះ coordinate coordinate ហ្នឹងគឺសម្រាប់យើងវាស់យក coordinate ហ្នឹងហ្មង x z ហ្នឹងហើយ x y z ឬមួយក៏ n e z តែហ្នឹងតាមដែល map ប្លង់ map ទៅរងប្លង់ map អីបើថាដូចតំណឹងវាមាន15000អីចឹងតាមជាក់ស្ដែងទៅបងអឺក្នុងករណីការងារយើងថ្មីបានន័យថាទី1យើងត្រូវកំណត់អាទិន្នន័យទីតាំងម៉ាស៊ីននេះជា reference លឹកអញ្ចឹងបើសិនករណីយើងកំណត់10000 10000អញ្ចឹងពេលដែលវាស់មកគឺវាធៀបពី10000 10000ហ្នឹងទៅឧទាហរណ៍ថាយើងបាញ់ទៅចំណុចហ្នឹងមួយចម្ងាយវាឧទាហរណ៍ថា20ម៉ែត្របាទអញ្ចឹងឧទាហរណ៍ថាពេល20ម៉ែត្រហ្នឹងគឺវាមាន data E data N មួយហើយអញ្ចឹងដើម្បីរក N កន្លែងហ្នឹងមួយគឺវាយក data N បូក N ទីតាំងម៉ាស៊ីនឧទាហរណ៍ថា data N វា10ម៉ែត្រអញ្ចឹងបើយើងកំណត់អានេះ10000បានន័យថា N កន្លែងហ្នឹងគឺ10010ម៉ែត្រ 10ម៉ែត្របើសិនជាវាងាកមកមាន data E ឧទាហរណ៍ data E យើង5ម៉ែត្រអញ្ចឹងបើយកអា data E បូក E ទីតាំងម៉ាស៊ីនមកវានឹងឃើញ E កន្លែងដែលយើងដាក់ព្រីសហ្នឹងអញ្ចឹងបើសិនជាកន្លែងនេះយើងកំណត់10000 10000អញ្ចឹងពេលដែលបាញ់ម្ដុំម្ដុំហ្នឹងត្រឹម100ម៉ែត្រ200ម៉ែត្រវាឃើញខ្ទង់10000ហ្នឹងក្បែរ10000ហ្នឹងទៅអត់ដល់ពេលយើងផ្លត់វាចូលក្នុង AutoCAD តើវាលោតអានឹងដែរឬក៏វាលោតតាមទីតាំង ធម្មតា AutoCAD វាយើង cloud អត់បានទេវាមានកម្មវិធី Land Desktop ឬមួយក៏ Land AutoCAD Series 3D ពេលដែលលោតចូលទៅគឺវាឲ្យអាតម្លៃទាំងអស់ហ្នឹងហើយ x y z ហ្នឹងឲ្យយើងមក ចុះយើងមាន អត់ត្រូវប្រើvới survey យើង គេថាយើងមានទីតាំងដីយើងអញ្ចឹងយើងបាន coordinate ពីខាងសូយ៉ាដីមកអញ្ចឹង បាទ ពេលអញ្ចឹងយើងអាច plot អឺ coordinate ហ្នឹងចូលនេះបានហើយទៅយើងដឹងថាទីតាំងម៉ាស៊ីនយើងនៅកន្លែងណានៃដីហ្នឹងយើងអាចយើងចង់ចង់ថាយើងអាចកំណត់ coordinate ទីតាំងម៉ាស៊ីនយើងនៅកន្លែងណាមួយនៃដីយើងបង្កើត BM មួយអញ្ចឹង ខាងខាងសូយ៉ាដីគេឲ្យប្លង់យើង បាទឧទាហរណ៍ គេឲ្យទៅប្លង់ឯង បាទហើយប្លង់មកគេមាន coordinate ចាប់ជ្រុងកែងនេះឯងជ្រុងជ្រុងដីហ្នឹងឯង បាទហើយយើងចង់មកចង់វាស់ឡើង បាញ់វាស់យកទីតាំងហ្នឹងចង់ដឹងថាតើវាត្រូវអត់ ចង់ដឹងថាអា coordinate ហ្នឹងវានៅទីតាំងណានៃដីវិញ បាទបាទបាទ យើងរកអាហ្នឹងបានទាល់តែយើងមានពង reference យ៉ាងតិច2នៅលើដីជាក់ស្ដែង BM 2ហ្នឹងហើយ BM យ៉ាងតិច2ទើបយើងអាចទៅរកអាទិន្នន័យរបស់គេហ្នឹងបាន បាទ បើយើងអត់ដឹងយើងវានិយាយទៅវាអត់ដឹងថាធៀបពីណាផងអញ្ចឹងយើងអត់អាចរកឃើញ បាទ អញ្ចឹងដាច់ខាតត្រូវតែមាន BM របស់គេយ៉ាងតិច2ទើបយើងអាចទៅរកអា coordinate ដែលគេឲ្យហ្នឹងបាន OK ឥឡូវលោកគ្រូអាចប្រៀបតាម step មួយមួយដើម្បី OK ឥឡូវខ្ញុំបញ្យល់សញ្ញាណដំបូងហ្នឹងហើយដូចថាយើងបើកមកភ្លាមអញ្ចឹងវាមានអីខ្លះអញ្ចឹងទៅ បាទ អញ្ចឹងអា coordinate នេះគឺចង់បញ្ជាក់ថាគឺការប្រមូលទិន្នន័យពីទីវាលមក office មិនថាយើងវាស់ផ្លូវបន្លាយឬមួយក៏អាគារទីតាំង master plan អីទេអញ្ចឹងឲ្យតែតាក់ទងមួយការយកទិន្នន័យពីទីវាលមកអាហ្នឹងគេហៅ coordinate ឬមួយក៏ data collection ហ្នឹង ដើរបាញ់ហ្នឹងទៅណាចាំយើងយកមកកនេះហ្នឹង បាទបាទចាហ្នឹង page ទី1អញ្ចឹងយើងចុច file នេះមកដូរ page បាទបង page ទី2នេះគឺ menu menu ហ្នឹងគឺ program ដែលយើងមាននៅក្នុងម៉ាស៊ីនហ្នឹងចាហ្នឹងគឺ program OK អាហ្នឹង menu តើអាធៀលនេះអាហ្នឹងយើងសម្រាប់មើលទឹកឧទាហរណ៍ថាយើងតឡើងយូរសង្ស័យវាផ្អៀងឬមួយក៏មានអីប៉ះយើងសង្ស័យអញ្ចឹងណាយើងចុចធៀលហ្នឹងមកយើងអាចមើលទឹកហ្នឹងបានអញ្ចឹងទឹកនេះវាដើរតិចអញ្ចឹងយើងពីដំបូងឡើងយើងនិយាយគ្នាថាស្រែនេះក្រោម10 បាទ ប៉ុន្តែក្រោម10ហ្នឹងវាបានតែទិសនឹងមួយឯងពេលខ្លះដោយសារម៉ាស៊ីនយើងគឺវាអត់អាចឲ្យស្មើធាញ100%ទេអញ្ចឹងពេលដែលយើងវល់នៅទីតាំងផ្សេងវាអាចលើស10ជាធម្មតា spec វាអនុញ្ញាត20 second ពេលដែលយើងវល់នៅទីតាំងណាមួយ បាទ បានន័យថា20 second ហ្នឹងគឺកម្រិតមួយដែលល្អប៉ុន្តែលើសហ្នឹងក៏អត់អីដែរគាត់ថាវាអត់សូវល្អទេអាក្រោម20 វាមានកម្រិតអៀងខ្ពស់ ហ្នឹងហើយដូចថាយើងថា20ហ្នឹងវាលៀង1លី2លីចឹងអានេះវាអាច3លី4លីអញ្ចឹងណា បាទបងបាទ ថា20អីវាស់100ម៉ែត្រ200ម៉ែត្រ អឺខ្ញុំឆ្ងល់នេះបងមកថាយើងបាញ់ទីតាំងសិននេះទៅហ្នឹងយើងយកហ្នឹងត្រូវទឹកណាដល់ពេលយើងនេះយើងសេរីយើងសេរីឲ្យត្រូវទឹកទៀតតែយើងអនុវត្តការងារយើងអត់ខុសណាបងអញ្ចឹង ខុសព្រោះកាលណាឧទាហរណ៍ថាពីដំបូងយើងសេរីត្រូវហើយយើងបាញ់បាន10ពង បាទ ដល់ផ្អៀងយើងសេរីទឹកមួយសាទៀត បាទ សេរីទឹកមួយសាទៀតយើងបាញ់ទៀតប្រកាសជា error ខុសមុនហើយ ខុសយ៉ាងមុនហ្មង ហ្នឹងវាឲ្យត្រូវ error ហេតុអី អាហ្នឹងលោកមកពីសិនយើងវិញចេះហ៎ ហ្នឹងហើយធម្មតាឧទាហរណ៍ថាមុនបងទិសវាអញ្ចឹងឯងស្រាប់តែយើងផ្អៀងមកវាអាចធ្វើឲ្យងាកមុំតិចតួចមួយ បាទ អញ្ចឹងពេលដែលងាកមុំពេលដែលយើងវាស់មកគឺវាយកអាមុំដែលងាកសល់ហ្នឹងយកទៅវាស់បន្តអញ្ចឹងវាអត់ reference ពីអាចាស់រងមកឯង អញ្ចឹងយើងមានវិធីសាស្ត្រណាដើម្បីឲ្យវាត្រឹមត្រូវ បើសិនជាករណីអញ្ចឹងឧទាហរណ៍ថាដើម្បីប្រមូលទិន្នន័យអញ្ចឹងគឺអាចបើកអឺច្រឡង BM ទុកយ៉ាងតិច2ឲ្យហើយមកឧទាហរណ៍ថាយើងបាញ់ BM កន្លែងហ្នឹងមួយ BM កន្លែងគេដើរហ្នឹងមួយចុះ បាទ ស្រាប់តែយើងបាញ់មកឧទាហរណ៍ថាបាន50ពងស្រាប់តែម៉ាស៊ីនយើងអង្គើអញ្ចឹងយើងចង់វាស់បន្តពី50ពងហ្នឹងវិញអញ្ចឹងដើម្បីវាស់បន្តឲ្យវាត្រូវជាមួយអាចាស់បានយើងត្រូវ set up អាម៉ាស៊ីនហ្នឹងឡើងវិញបេកសាយទៅអា point ហ្នឹងសិន បាញ់តាមយើងវិញ ហ្នឹងហើយពេល point ដើមហ្នឹងហើយយើងអាចវាស់បន្តបានព្រោះបេកសាយហ្នឹងគឺដើម្បីឲ្យវារកអាទិសចាស់ដំបូងបំផុតឡើងវិញ បាទ អញ្ចឹងកាលណាវាស្គាល់ទិសតែមួយវាស់មកគឺវានៅក្នុងប្លង់តែមួយអញ្ចឹងបានជាពេលអង្គើគេត្រៀមទេឲ្យយើងបេកសាយឡើងវិញ បាទបាទអញ្ចឹងយើងត្រូវដំបូងជាយើងបាញ់បានពីរចំណុចទៅមុខវិញ ហ្នឹងហើយ បាញ់ទៅហ្នឹងហើយបាញ់ទៅចំណុចមួយទៀតដើម្បីយើងសួរថាមានបញ្ហាយើងច្រឡំអាហ្នឹងវិញ ហ្នឹងហើយយើងបេកយើងច្រឡងឲ្យវាស្គាល់អាទិសចាស់ហ្នឹង បាទ OK ចាងធៀលគឺយើងមើលទឹកតើ exit នេះដូច0សិតមិញហ្នឹងគាត់ថា exit គឺវាទូទៅយើងអាចកំណត់មុំប្រហែលដឺក្រេក៏បានដែរនេះយើងអាចកំណត់ឧទាហរណ៍ថាឥឡូវយើងកំណត់មុំ10ដឺក្រេ20មីនិត30 second អញ្ចឹង format នៃការសេវាអញ្ចឹងអញ្ចឹងពេលដែលយើង OK មកវាបង្ហាញកន្លែងហ្នឹង10 20 30កាលហ្នឹងយើងអត់សូវប្រើទេដូចកាលឋានដែលអត់សូវប្រើភាគច្រើនប្រើតែ0សិតហ្នឹងឯង ខុសសិតហ្នឹងបាទ បាទ បើកកាញ់នេះអត់សូវ បន្តមកទៀត EDM EDM ហ្នឹងតាក់ទងមួយគេហៅថា Electronic Distance Measurement អាហ្នឹងដូច setting យើងមួយដែរគឺយើងកំណត់ដូច mode នេះតាក់ទងមួយការអានវាយើងចង់ឲ្យវារីតលឿនរីតយឺតគឺយើងអាចកំណត់អាហ្នឹងបាន ដូចករណីខ្លះយើងនេះចុចឆ្វេងស្រាមចេះយើងយក rapid ចេះ rapid ចេះវាអានលឿនជាងអា fine មិញហ្នឹងហើយប៉ុន្តែ accuracy វាធំជាងហើយអាកតុយវា SR នេះបានន័យថា R គឺ repeat ឲ្យវារីកដដែលដដែលដដែលអញ្ចឹងណាតើអា S ហ្នឹងគឺ single បានន័យថាឲ្យអានម្ដងឈប់ដូចមិញហ្នឹងវា single យើងបាញ់ម្ដងវាឈប់ខ្លួនឯងតែមួយទៀតនេះ tracking tracking ហ្នឹងគឺវាអានហត់តែលឿនជាងគេទៀតប៉ុន្តែ error ទៅក៏ធំជាងគេដែរ វាឆាប់យកទិន្នន័យពេក ហ្នឹងហើយបាញ់លឿនបានន័យថាវាគេអានេះប្រេកង់លឿនអញ្ចឹងជាធម្មតាយើងយកដល់ AVG នេះ average ហ្នឹងហើយយើងឲ្យអាន5ដងឈប់3ដងឈប់អញ្ចឹងណាអ្វីដែលយើងអាចប្រើញឹកញាប់ហ្នឹងគឺអា fine S ហ្នឹងវាអានយឺតជាងគេមិនតិចមែនតែវាល្អជាងគេ វាអាចយកបាន បាទវាតាមប្រភេទការងារដូចយើងវាស់កាឡាផ្ទៃដីគេហៅថាដីព្រៃដីអីចឹងពេលខ្លះយើងកាន់ព្រីសវា2 3នាក់អញ្ចឹងណាព្រោះអារម្មណ៍យើងពេលខ្លះចង់លឿនណាសូម្បីតែ10វិនាទីហ្នឹងពេលខ្លះមានអារម្មណ៍ថាយូរ មែនហ្នឹង អញ្ចឹងយើងអាចដូរទៅតាមចំណង់ចំណូលចិត្តយើងបាទតើ reflector less នេះអាហ្នឹងស្គាល់ទេ reflector នេះ ព្រីសហ្នឹង ណា reflector បានន័យថាចំណាំងផ្លាតអញ្ចឹងម៉ាស៊ីននេះគឺវាមានចំណាំងផ្លាតវា3វាមានព្រីសណាន់ព្រីសហើយមួយទៀតគេហៅ sheet sheet ហ្នឹងរបៀបដូចជា sticker ស្ដើងស្ដើងអញ្ចឹងនេះ អូយើងបាញ់លើស្គុតលើអីហ្នឹងមែនអត់ មែនទេ sheet ហ្នឹងគឺជាกระดาษជាផ្លាស្ទិកមួយដែលមានចំណាំងផ្លាត តែយើងអត់អត់សូវមានទេ យើងអត់សូវប្រើប៉ុន្តែគេមានលក់គាត់ថាហ្នឹងវាជំនួយយើងពេលខ្លះដែរដូចយើងរើល្វែអាគីអីពេលខ្លះយើងដាក់អាព្រីសហ្នឹងទៅវាទិសអាខ្នងហ្នឹងនេះអញ្ចឹងវាអត់អាប់ដល់អា object ដែលយើងចង់បានហើយបើយើងបាញ់ណានព្រីសជួនកាលឧទាហរណ៍ថាយើងចង់បាញ់តសនេះមួយអញ្ចឹងហ៎បាញ់ទៅវាមានពេលស្លឹកឈើស្លឹកឈើចន្លោះមុខហ្នឹងអញ្ចឹងពេលដែលយើងស៊ូមទៅវាអាចមើលអត់ឃើញស្លឹកឈើបាញ់ទៅវាប៉ះហ្នឹងអញ្ចឹងវាខុសប៉ុន្តែបើយើងដាក់ស៊ីតគឺវាស្ដើងមែនទែនប្រហែលជាមួយ C ឯ PC ឯពេលដែលអាប់ទៅពេលដែលយើងបាញ់ទៅបើសិនជាអត់ដល់វាទេវាអត់វាកណនីឲ្យ តទៅដល់វាហ្មង ហ្នឹងហើយត តែនេះយើងមិនចុចចំណុចវាបាញ់ទៅហ្នឹង អាហ្នឹងមិនបាច់មិនចុចយើងគ្រាន់តែដាក់មកពេលមកផ្លេតហ្នឹងទៅវាដកចេញវិញទៅនេះស៊ីតចាអ្វីដែលប្រើញឹកញាប់ហ្នឹងគឺព្រីសហើយនឹងណានព្រីសហ្នឹង បាទ អូខេ អូបងសុទ្ធព្រីសណានព្រីសហ្នឹងបើព្រីសល្អជាង វាតាមពេលវេលាដែរក្នុងករណីខ្លះឧទាហរណ៍ថាយើងចង់ធ្វើ master plan ដីនេះម្ដុំអញ្ចឹងយើងត្រូវសិក្សាស្អីផ្ទះក្បែរហ្នឹងដើម្បីដឹងថាផលប៉ះពាល់ទៅអញ្ចឹងណាអញ្ចឹងបើយើងដាក់ព្រីសវាត្រូវឆ្លងលបងទៅដាក់អញ្ចឹងទៅពិបាកអញ្ចឹងបើយើងណាន់ព្រីសយើងមិនបាច់ទៅដល់ទេបើមើលឃើញបាញ់យក មើលឃើញគេលបងតំណឹងបាញ់យកខ្លួនហ្នឹងហ្មង គាត់ថាពីហ្នឹងព្រីសគឺល្អជាង accuracy វាតែ2មីលីម៉ែត្រទេប៉ុន្តែបើយើងប្រើណាន់ព្រីស3មីលីម៉ែត្រ អូទៅឡើង បន្តមកទៀត PC នេះស្គាល់ PC នេះហ៎ PC ហ្នឹងគឺ Prism Constant អាហ្នឹងតម្លៃ K របស់ Prism ធម្មតា Prism យើងគឺវាមានវាមាននេះគេហៅ offset ណាអាដក30 30អញ្ចឹងអាហ្នឹងហៅ PC អញ្ចឹង Prism យើងអាហ្នឹងphảiប្រយ័ត្នប្រយ័ត្នខុសហ៎ចឹងយកល្អប្រើខាង0នេះមកព្រោះ default នេះ0 អា offset 30ហ្នឹងមិន0ហ្នឹង offset 0ហ្នឹងបានន័យថាពេលដែលយើងបាញ់ទៅគឺវាកណនីដល់កណ្ដាលផូលនេះ អូបើអស់0ហ្នឹង ណាបើយើងដាក់ដក30ដាក់ដក30ហើយក្នុងម៉ាស៊ីននេះយើងដាក់0អញ្ចឹងពេលដែលបាញ់ហ្នឹងគឺវាលឺយើងអត់កណនីចាំហ្នឹងឯងគឺវាអាចមកដល់ក្រោយ 3ហ៊ុន 3ហ៊ុន បាញ់ដល់វាខិតមកនេះមកនេះ ហ្នឹងហើយអញ្ចឹងយើងដាក់ដក30ហ្នឹងដើម្បីអង្កលមកដល់អាក់វិញ បាទតែវាច្រើនគេយកខាង0ហ្នឹងតែដល់ ហ្នឹងហើយដោយសារ default ម៉ាស៊ីនភាគច្រើនវា0 បាទ នេះវា0តែយើងមួ0ហ្មងបាច់ តែបើយើងដាក់ហ្នឹងដក30អានេះបានប្រើដក30នេះ ហ្នឹងហើយយើងបើសិនជានេះដក30យើងវាយដក30អញ្ចឹងមក ហ្នឹងមិនត្រូវ អាហ្នឹងមួដាក់នេះដក30 អូវាយើងដាក់នេះ0អញ្ចឹងនេះ0ដែរ បាទចាហ្នឹងគេហៅ PC បាទបងបាទ ចាហ្នឹង3ហ៊ុនសម្រាប់អាគារយើងគឺធំ ធំហ្មង ហើយវាស់ដីវាមិនអីដីព្រៃអូខេហ្នឹងតាក់ទងមួយ EDM ចឹងយើងចូល page ទី3មក ចឹង page ទី3នេះមាន MLM offset topo SO ចឹងអា MLM ពេលនេះបានន័យថាគឺ missing line measurement គឺសម្រាប់យើងវាស់ចម្ងាយរវាងពីរចំណុចឧទាហរណ៍ថាខ្ញុំចង់ដឹងបណ្ដោយ ផ្លូវ ឃ្លាំងនេះអញ្ចឹងយើងឈរម៉ាស៊ីននៅទីតាំងណាក៏បានដែរយើងក៏មេស្រួលចំណុចទី1ហើយយើងមេស្រួល MM ទៅចំណុចទី2មកគឺវាកណនីប្រវែងហ្នឹងឲ្យយើង ដល់ចម្ងាយ អាហ្នឹង MLM មួយទៀតគឺ offset offset នេះយើងអត់សូវប្រើទេ offset ហ្នឹងនិយាយទៅគឺយើងប្រើនៅពេលដែលយើងដូចថាដាក់ពីអត់ដល់ឬមួយក៏បាញ់ណាំពីអត់កើតអញ្ចឹងណា បាញ់ទិសបាញ់អី ហ្នឹងហើយ អញ្ចឹង អញ្ចឹងយើងត្រូវការម៉ែត្រជំនួយយើងបាញ់មកយើងដាក់ព្រីឧទាហរណ៍ថាឆ្ងាយពីទីតាំងដែលយើងវាស់ហ្នឹង3ម៉ែត្រ បាទ អញ្ចឹងយើងវាស់3ម៉ែត្របញ្ចូលលើវាមកវាកណនីទីតាំងដែលយើងចង់បានហ្នឹង អូយើងយើងដាក់3ម៉ែត្រហើយយើងវាស់3ម៉ែត្របញ្ចូលវិញ ណាយើងបញ្ចូលក្នុងម៉ាស៊ីនហ្នឹង អូហ្នឹងបានដែរបង ហ្នឹងហ្នឹងយើងអត់សូវប្រើ តែយើងមិនដឹងថាវាយើងដកម្នេះដកម្នេះបង វាមានពីរករណីគឺវាត្រូវមានបន្ទាត់ reference មួយពេលដែលយើង offset ហ្នឹងវាមាន offset distance offset 2D offset angle អញ្ចឹងទៅពីករណី offset distance អញ្ចឹងបានន័យថាវាយកអាទីតាំងព្រីសហើយនិងទីតាំងម៉ាស៊ីននេះជាបន្ទាត់ reference បាទ អញ្ចឹងពេលដែលយើងចង់វាស់ object ហ្នឹងយើងត្រូវដឹងថាវាធៀបមួយបន្ទាត់ហ្នឹងអញ្ចឹងយើងធ្វើម៉េចឲ្យវារត់នៅលើបន្ទាត់ហ្នឹង យើង offset ទៅមុខទៀត ហ្នឹងហើយទៅមុខឬមួយក៏ចូលមកក្នុង ក៏បើយើងចង់បានដែរ អាហ្នឹងមាន command មួយទៀតគឺ offset 2D offset 2D ហ្នឹង តែយើងមកថា 2D យើងមិនដឹងថាវាមកណាមកណា 2D បានន័យថាយើងត្រូវឲ្យវាស្គាល់ពីរចំណុច បាញ់ពីចំណុច ហ្នឹងហើយបាញ់ពីរចំណុចឧទាហរណ៍ថាយើងចង់ offset របស់នេះអញ្ចឹងអញ្ចឹងយើងយកពីរចំណុចទីតាំងមួយទីតាំងមួយដែលធ្វើម៉េចឲ្យអា3ចំណុចហ្នឹងនៅលើបន្ទាត់តែមួយ បាទបាទ ព្រោះពីរចំណុចវាស្គាល់បន្ទាត់មួយអញ្ចឹងយើងងាកធ្វើម៉េចឲ្យវាចំអា point ដែលយើងចង់បានហ្នឹងមក អញ្ចឹងបងអឺវាថាមកថាយើងមានផ្លូវវាបាញ់ពីនេះទៅនេះចឹង បាទ បើយើងចង់ offset មកណា offset មកនេះអត់បានទេតោះតែយើងចាប់ពីចំណុចកន្លែងនេះមួយកន្លែងនេះមួយ មកនេះសិនមកណា ហ្នឹងហើយចាប់ពីចំណុចសិន បាទបាទ ហើយតែថាចង់រកចំណុចនេះដាច់ខាតយើងទៅរកចាប់ចំណុចនេះមួយចាប់ចំណុចនេះមួយចា3ចំណុចហ្នឹងនៅលើបន្ទាត់តែមួយអញ្ចឹងយើង offset កន្លែងចូលទៅវាកណនីសិនលេដែលយើងឲ្យយើង អត់ទាន់យល់ច្បាស់ offset 2D យើងសិន ឧទាហរណ៍ជ្រុងនេះមួយចុះអញ្ចឹងជ្រុងហ្នឹងមួយឧទាហរណ៍ថាម៉ាស៊ីននេះនៅទីតាំងនេះមាន object នៅបាំងអញ្ចេះ បាទបាទ ឥឡូវយើងចង់រកតុងជ្រុងហ្នឹង បាទ អញ្ចឹងបើជ្រុងនេះជ្រុងនេះយើងមើលបាន មើលបានបាទ អញ្ចឹងយើងត្រូវយកព្រីមកដាក់កន្លែងនេះមួយមក បាទ ដល់មកយកព្រីដាក់កន្លែងនេះមួយមកយើងបាញ់អាហ្នឹងមួយបាញ់អាហ្នឹងមួយយើងវាស្គាល់ប្រកប ប៉ុន្តែយើងមិនដឹងថានេះវាត្រង់នេះ យើងមើលជាក់ស្ដែងយើងមើលជាក់ស្ដែងយើងត្រូវមើលជាក់ស្ដែងយើងតម្រង់នេះពីចំណុចនេះគឺត្រូវតម្រង់ទៅរក object ហ្នឹងមក អូយើងអាចជីទាញខ្សែទាញអីយើងមក តែទីណែ តែទេអត់យើងអត់អត់ offset បានទេ ហ្នឹងហ្នឹងពេលហើយយើងក៏បញ្ចូលវាយនៅវាគឺវាកើតទីហ្នឹងហើយយើងចាហ្នឹង offset ទីនេះអញ្ចឹង direction ទៅទិសណាក៏បានជុំវិញ បាទតែយើងត្រូវបង្កើតពីរចំណុចសិន ហ្នឹង យល់ OK អញ្ចឹងអាហ្នឹងគឺ offset ចំណែក topo នេះគឺដូច coordinate ដែរគឺសម្រាប់ប្រមូលទិន្នន័យពីទីវាលដូចគ្នាបាទថាវា software មួយទៀតទៀតទៅ ផ្សេង ហ្នឹងទៅតាមមកទៀត SO SO ហ្នឹងគឺ setting out ការប្រមូលទិន្នអឺចេញទិន្នន័យទៅទីវាលដូចយើងរកអាក់ជើរកអាក់ព្រំដីរកអាក់ផ្លូវអីអញ្ចឹងណា បាទ និយាយរួមឲ្យតែយើងមាន coordinate គឺយើងអាច setting out ទៅរកទីតាំង coordinate ហ្នឹងបានបើយើងស្គាល់ BM យ៉ាងតិចទី យើងបញ្ចូល BM នឹងពីរហើយយើងអាចអាបញ្ចូល BM ហ្នឹងយើងមកថាយើងទៅបាញ់ BM ហ្នឹងមួយម៉ាស៊ីនហ្នឹងស្គាល់មួយចឹងដែរឲ្យយើងបាញ់ទៅមួយទៀតម៉ាស៊ីនចូលស្គាល់ពីរអញ្ចឹងម៉ាស៊ីនវាគិតឲ្យយើង auto តែ ហ្នឹងហើយថយកន្លែងនេះគឺវាកណនីអត់ឲ្យយើង auto ហ្នឹងយើងអត់ចាំបាច់ចូលកន្លែងណាមានកម្មវិធីចូលកន្លែងណាទេ អត់វាក្នុង coordinate យើងយើងត្រូវចូលក្នុង យើងបាញ់កូដនេះហើយយើងច្រឡងដាក់ពីរហ្នឹងវាស្គាល់ auto ហ្មង បាទចាហ្នឹងគឺវាមាន3 page ហ្នឹង បាទ អានេះដាក់វា horizontal ចានេះភាគច្រើនយើងប្រើ horizontal យើងឲ្យវា default horizontal បោះវាយភាគច្រើនយើងមិនសូវមើល slow ពេកយើងមើលតែប្រវែងស្មើ OK ចាហ្នឹងសញ្ញាណដំបូងយើងចា key ទាំងអស់នេះស្គាល់អានេះ escape អានេះ backspace backspace អានេះ shift ចាហ្នឹងយើងសម្រាប់ដូរអក្សរទៅលេខលេខទៅអក្សរហើយនឹងដូរ នេះណាន់ព្រីសព្រីសមកអាហ្នឹងគាត់ត្រាំសាមិញឯងនេះយ៉ាងនេះអានេះស៊ីតអានេះណាន់ព្រីសអានេះព្រីស អូ យើងមើលរូបនេះ អានេះព្រីសតែយេណាន់ព្រីសណា អានេះស៊ីត ស៊ីត តាព្រួញបុកត្រីអាហ្នឹងហៅណាន់ព្រីស អូអាមួយផ្លាស្ទិកហ្នឹង ហ្នឹងតែនេះយើងបើកភ្លើងអេក្រង់ បើក អីអាយើងចង់បើកលេស័រក៏ចុចអាំពូលនឹងដែរចុចឲ្យជាប់ណានេះបើចុចដកចុចដកបើកភ្លើងអេក្រង់បែកឡាយតាផ្កាយនេះវាដូច EDM មួយដែរយើងអាចកំណត់នេះកន្ត្រាស់អាពន្លឺយល់ទេអាកន្ត្រាស់ ក្រង់ ហ្នឹងហើយបើដាក់ចេះរៀងស្អាប់ចេះមក អូត្រែមួយរៀងច្បាស់ក្នុងយើង តា Reticle level នេះគឺភ្លើងក្នុងកណុងអញ្ចឹងពេលធម្មតាបើអត់មាន Reticle ហ្នឹងទេយើងអត់អាចមើលអាក់ខ្វែងពីយប់បានទេ បាទបាទ អានេះក៏យើងអាចដូរព្រីសណានព្រីសតាមរយៈផ្កាយហ្នឹងក៏បានដែរអានេះ laser វាមាន laser មាន guideline អានេះអាភ្លើងកន្លែងនេះហៅភ្លើង guideline អញ្ចឹងបើសិនជាយើងចុចមកជា guideline ពេលដែលយើងចុចបើកមកវាជាភ្លើង guideline អូ តែហ្នឹងយកទៅប្រើ បាញ់ទៅចង្អាយចំជាមួយ laser អត់ អត់ឲ្យភ្លើងវាធំប៉ុន្តែវាមានបន្ទាត់កដាលទៀតអាហ្នឹងវាចំវាអាក់ខ្វែងទៀតអូខេចាហ្នឹងយើងប៉ុណ្្នឹងដំបូង